បាទសូមអនុញ្ញាតគ្រប់ជ្រាបសួរបាទប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទយើងវិលមកជួបគ្នាទៀតហើយនៅអត្ថបទព័ត៌មានបាទថ្មីថ្មីកំពុងតែក្តៅគគុកបាទតាក់ទងនឹងបាទតារាបាទរឿងចពាក់លុយគ្នាឥឡូវនេះបាទបង្កឲ្យប្រិយមិត្តនឹងមានការចង់ដឹងចង់ឮបាទបាទជាមួយនឹងបាទតារាណាទៅបាទប្រិយមិត្តអ្នកស្ដាប់ យើងកុំឲ្យខាត់ពេលយូរយើងចូលទៅតាមដានអត្ថបទព័ត៌មានដូចតទៅបាទក្តៅក្តៅមិនទុកមុខឲ្យសូដានីតាបាទហេតុរឿងបាទរ៉េតអូមេហ្កាជំពាក់លុយ10,000ដុល្លារបាទប្អូនពេញ Facebook នេះបាទបន្តិចថាសុំឲ្យអ្នកដឹកនាំសម្ដែងនៅផលិតកម្មថោនបាទឈ្មោះថារ៉េតអូមេហ្កាចូលមកដោះស្រាយបំណុលបាទជំពាក់ជិត10,000ដុល្លារជាមួយនឹងអារម្មណ៍ខូចចិត្តក្រោយពេលធ្វើបុណ្យសពអ្នកមានគុណរួចបាទសូដានីតាបានសរសេររៀបរាប់នៅលើ Facebook ថានាងខ្ញុំសូដានីតាសូមប្រកាសសួររកឈ្មោះថារ៉េតអូមេហ្កា chênh một đọt sài bà lôi chồng pẹ chồng nuôn pram mùi pon pram rồi đọt lá pru bom pin cạch sàn giá đã miên nam mệt đáy chỉ tràn đòn hơi đôi kho tô rồi sắp chồn hơi bà mình lợi tiền bà mình chênh một tế nhóm nâng đạp biệt đăng từ đo tổ lá cả hơi pẹ pon nâng cả đây chồng pẹ nịt đai lô rật omega ban ở đằng tha เรื่องนี้ជាការបាត់បងបាទគាត់បានកក់មកខ្ញុំ10,000ដុល្លារតែខ្ញុំចាញ់បោកគេដែរតែខ្ញុំបានសងគាត់ត្រឹម3,600ដុល្លារហើយនៅសល់6,600ទៀតឥឡូវខ្ញុំក៏កំពុងតែដាក់ពាក្យបណ្ដឹងទៅក្រុមហ៊ុនម៉ាស់នឹងបន្តទៀតពេលនេះសមត្ថកិច្ចកំពុងតែចាត់វិធានការដោះស្រាយហើយព្រោះលុយខ្ញុំរាប់10,000ដុល្លារបាទគប់នឹងម៉ាស់នឹងដែរ ទឹកគ្មានលុយបាទសងគាត់ទាំងអស់បាទអញ្ចឹងតាក់ទងនឹងទិញបាទម៉ាស់បាទម៉ាស់អឺអ្នកនាងសូដានីតាហ្នឹងបាទកក់ម៉ាស់ហ្នឹង10,000ដុល្លារបាទហើយលោករ៉េតអូមេហ្កាហ្នឹងបាទរកម៉ាស់បាទអត់បានអញ្ចឹងចាញ់បោកក្រុមហ៊ុនម៉ាស់ហ្នឹងដែរបាទអញ្ចឹងឥឡូវជន់គ្នាបណ្ដោយបាទ ຈັ່ງເຕະຕາເລື່ອງນີ້ຕື້ຈະຢ່າງນາບາປະໄຫມັດຈໍາຕາມດ້ານອັດຕະບັດໂດຍບາຈະບັນຕໍ່ຕິດບາឥឡូវນີ້ເຈິງສໍາລະສັ້ນບາສົມອໍຄຸນ